ឃើញលោកលិនលោកអិនពេលនេះគូស្នេហ៍នេះជើមប្រកាសចែកផ្លូវគ្នាជាសាធារណៈហើយនៅព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2022នេះលើបណ្ដាញសង្គមមហាជនអ្នកគាំទ្រកំពុងផ្ទុះការចាប់អារម្មណ៍និងភ្ញាក់ផ្អើលខ្លាំងចំពោះចំណងស្នេហ៍របស់នាងជើមនិងគូស្នេហ៍អ្នកមានម៉ាយរូបស្រស់ស៊ីសុខីមដោយក្រោយពីលេចឮរកំរកោនិងយកច្រឡំមួយរយៈស្រាប់តែឃើញគូស្នេហ៍របស់តារាប្រុសរូបនេះបានធ្វើការប្រកាសជាសាធារណៈហើយថាចំណងស្នេហ៍របស់អ្នកទាំងពីរបានដើរដល់ផ្លូវបំបីក្នុងនោះអ្នកនាងសេងសុខីមពុំបានឃើញប្រាប់ពីមូលហេតុដែលធ្វើឲ្យចំណងស្នេហ៍ដើរដល់ផ្លូវបំបីឡើយដោយគ្រាន់តែបញ្ជាក់យ៉ាងច្បាស់ច្បាស់ឲ្យដឹងថាអ្នកនាងនឹងនាងជើមលែងមានអ្វីពាក់ព័ន្ធនឹងគ្នាទៀតហើយនឹងសូមឲ្យមហាជនកុំសួរនាំនាងតាក់ទងនឹងនាងជើមបន្តទៀតសារនោះអ្នកនាងសេងសុខីមបានសរសេររៀបរាប់ថានាងខ្ញុំសូមប្រកាសជាសាធារណៈថានាងខ្ញុំសេងសុខីមជាមួយលោកជើមបានបែកគ្នាហើយអញ្ចឹងសូមបងប្អូនដែលជួបនាងខ្ញុំនៅខាងក្រៅឬក្នុង Facebook ទាំងអស់សូមកុំសួរអំពីលោកជើមពីខ្ញុំទៀតខ្ញុំពិតជាមិនដឹងសូមចិត្តពុកម៉ែបងប្អូនទាំងអស់គ្នាកុំថាអីឲ្យនាងខ្ញុំបែកគ្នាក៏ប្រកាសដែរព្រោះពេលស្រឡាញ់គ្នាក៏ផុសជាសាធារណៈឲ្យពុកម៉ែបងប្អូនដឹងហើយអញ្ចឹងបែកគ្នាក៏ផុសជាសាធារណៈឲ្យបងប្អូនដឹងជាមួយឆ្នាំត្រូវបានបញ្ចប់មិនឆ្លោះគ្នាដែរតែគេសុកសុកចង់បែកតែម្ដងរួចលើកហេតុផលចាស់ចាស់មកនិយាយដដែលខាត់ក៏គេមិនស្ដាប់មានតែបណ្ដោយឲ្យទៅ4ខែក្រោយនេះថ្ងៃណាក៏ខ្ញុំយំដែរបានហើយ